សូមគោរពជម្រាបសួរបងប្អូនទាំងអស់គ្នាយើងមកជួបគ្នានៅវីដេអូមេរៀនបន្តទៀតមេរៀននេះយើងនឹងសិក្សាទៅលើ tool 2ទៀតហើយគឺ eraser និង line ប៉ុន្តែខ្ញុំសូមធ្វើការរំលឹកទៅលើ paint bucket របស់យើងបន្តិច paint bucket នេះគឺជាឧបករណ៍សម្រាប់ធ្វើការចាក់ពណ៌ឬក៏ចាក់ material ផ្សេងផ្សេងអញ្ចឹងបើសិនជាកន្លែងនេះបិទហើយយើងចុចអក្សរ B ឬក៏យើងយកមកទៅចុចលើនេះវានឹងធ្វើការ show ឲ្យយើងជាកន្លែងដែលយើងអាចយក material មកចាក់ឬក៏កន្លែងកំណត់ឬក៏សេរី scale សេរីបែបម៉េចអីផ្សេងផ្សេងអញ្ចឹងអឺតកតទៅនឹងនេះកន្លែងនេះយើង select នេះហើយយើងមើលកន្លែងនេះគឺវាមានច្រើននឹងសម្រាប់ឲ្យយើងសេរីឬក៏សម្រាប់ឲ្យយើងជ្រើសរើស OK នេះយើងអាចធ្វើការជ្រើសរើសប៉ុន្តែតកតទៅនឹងកន្លែង edit យើងអាចធ្វើការ edit អីអីចឹងទៅប៉ុន្តែខ្ញុំសូមបញ្យល់បងប្អូនទាំងនេះបន្ថែមបន្តិចតកតទៅនឹងកន្លែង texture នេះយើងមើលកន្លែង texture នេះបើសិនជាយើងចាក់ texture ទើបមានកន្លែង scale បានប៉ុន្តែបើសិនជាយើងចាក់ពណ៌មានថាយើង scale អត់បានទេមានន័យមិនចាំមើលខ្ញុំយកពណ៌មួយមកចាក់ឧទាហរណ៍ខ្ញុំយកពណ៌នេះចុះអញ្ចឹងយើងយកកន្លែង edit មានថាវាអត់ show យើងកន្លែង scale ទេព្រោះពណ៌យើងអាច scale វាឲ្យវាទៅពណ៌ណាពណ៌ធំពណ៌អីអញ្ចឹងយើងអាចអត់អាច scale បានទេបានតែ texture មានថាបានតែ material លក្ខណៈដូចជាគេឃើញលក្ខណៈនេះជាអញ្ចឹងគ្រាន់នេះភ្លាមវិញវា show ឲ្យយើងស្រាប់ scale បានហើយហើយនឹងតាក់ទងកន្លែងទៅយក material ហ្នឹងគឺមាន2នេះទៅនេះមកហើយយកកន្លែងនេះមកហើយយើងទៅយកអីមួយមកដូចថាខ្ញុំយកបេតុងមុនហ្នឹងអញ្ចឹងឃើញទេហើយយើង OK មកអានេះក៏មិនតាន់ scale តាន់សេរីក៏បានដែរ OK មកហើយយើងធ្វើការចាក់ទៅលើវា OK ធ្វើការចាក់ទៅលើវាធ្វើការចាក់ទៅលើវាហើយយើងអាច scale វាទៅ scale វាទៅតាមនឹងទៅអ្វីដែលយើងចង់បានហើយយើងអាចសេរីពណ៌នេះសេរីពណ៌ទាញទៅតាមនឹងទៅ OK នេះអាចសេរីពណ៌តាមហ្នឹងទៅមួយទៀតអ្វីដែលជាពិសេសនោះដែរគឺតកតទៅនឹងសញ្ញាព្រួញនេះសញ្ញាព្រួញនឹង app គេនៅអស់អាហ្នឹងគេហៅថាឧបករណ៍សម្រាប់ឆក់នេះជាសាមញ្ញឧបករណ៍ឆក់នេះថាឧទាហរណ៍អឺខ្ញុំអានេះវានៅកន្លែងផ្សេងណានេះកន្លែងផ្សេងពណ៌នេះផ្សេងទេប៉ុន្តែខ្ញុំមានមាន texture មួយទៀតខ្ញុំសុំនេះមេគ្រប់គ្នាយើងអនុវត្តមេរៀនយើងបន្តបន្តឲ្យមេគ្រប់យើងមេគ្រប់ចឹងមកអាសាមេគ្រប់ព្រោះគូសអឺនៅក្នុង SketchUp គឺយើងចាំបាច់ត្រូវមេគ្រប់ចឹងរៀនមេគ្រប់វាអញ្ចឹងដើម្បីចាក់ពណ៌នេះឧទាហរណ៍ខ្ញុំនៅតាណាចេះនេះខ្ញុំចង់បាក់ចាក់ពណ៌មួយដែលពណ៌វាដូចគ្នាទៅនឹងពណ៌នេះប៉ុន្តែខ្ញុំអត់ដឹងថាពណ៌នៅណាខ្ញុំចុចរអត់ឃើញទេរត់ឃើញអញ្ចឹងលក្ខណៈផលបាក់មានភាពងាយស្រួលមួយដែលយើងអាចចាក់ពណ៌ដូចគ្នាបាន easy មែនទែនយើងចុចទៅលើឧបករណ៍ឆក់ហ្នឹងឲ្យវាចេញសញ្ញាព្រួនបែបនេះហើយយើងមកចុចទៅលើពណ៌ហ្នឹងមកឆ្វេងលើវាពណ៌វិញវានឹងបង្ហាញឲ្យយើងនៅលើនេះហើយលើនេះហើយបន្ទាប់មកយើងចុចទៅលើឡើងមកយើងយកចាក់ OK ដូចគ្នាអញ្ចឹងសារថ្មីខ្ញុំមាន material មួយខ្ញុំមាន object មួយខ្ញុំ make គ្រប់វាខ្ញុំ make ខ្ញុំ make គ្រប់វាមកហើយបន្ទាប់មកខ្ញុំនៅណាដែរខ្ញុំមិនដឹងថាអាពណ៌នេះនៅណាអញ្ចឹងដើម្បីភាពងាយស្រួលយើងយកឧបករណ៍ហ្នឹងមកឆក់ទៅលើវាវានឹងចេញសញ្ញារូបកថាងចាក់បែបនេះបន្តមកទៀតចុចទៅលើអា material ឬក៏ object ដែលយើងចង់បាននេះបោះមកឆ្វេងទៅលើវា OK វានឹងធ្វើការចាក់ឲ្យយើងហ្នឹងវាលក្ខណៈសំខាន់បែបហ្នឹងខ្ញុំសូមប្រាប់បងប្អូននេះបន្ថែមទៅលើហ្នឹងអញ្ចឹងអញ្ចឹងយើងចូលទៅពាក្យថា eraser ខ្ញុំគូសអឺមួយខ្ញុំ make គ្រប់វាខ្ញុំ make គ្រប់វាមក eraser អញ្ចឹងយើងអាចចុចមកយកមកចុចលើ eraser ឬក៏យើងប្រើអក្សរ cut key អក្សរ E ជាអក្សរ E ឬក៏អក្សរ E លើ keyboard របស់យើងមកវានឹងការធ្វើការ show យ៉ាងបែបនេះអញ្ចឹងយើងអាចទាញមកនេះទាញជាលុបអញ្ចឹងមួយទៀតខ្ញុំសូមប្រាប់បងប្អូនទាំងអស់គ្នាបន្ថែមដែរដើម្បីថយមានថាដូចដើម្បីថយមិនខ្ញុំលុបអត់ហើយអញ្ចឹងខ្ញុំថយចុចអីគេ control អក្សរ E sorry control អក្សរ Z អញ្ចឹង control អក្សរ Z ខ្ញុំចុច control and then Z នេះ and then Z បានន័យថាដូចថាយើងគូសគូសចឹងលុបអានេះចោលចឹងលុបអានេះចោលចឹងអញ្ចឹងដើម្បីថយមកក្រោយវិញ control Z មក OK control Z មកអញ្ចឹងអានឹងអឺជាការថយនៃកម្មវិធី SketchUp អញ្ចឹងតើតើ eraser យើងទៅដែរខ្ញុំចុចអក្សរ E រៀនប្រើ shortcut key អក្សរ E ឬក៏អក្សរ E នេះនៅក្នុង keyboard របស់យើងអក្សរ E អញ្ចឹងយើងអាចទាញពីលើចឹងមកក៏លុបយើងអាចទាញទៅតាមណាដែលយើងចង់បានលុបវាទៅដូចលុបអានេះចឹងលុបដូចលុបអានេះចឹងលុបអត់មានអីពិបាកទេយើងគ្រាន់តែដាក់អាសញ្ញា ជើលុបរបស់យើងនឹងនៅក្រៅ object ដែលយើងចង់លុបនេះបន្ទាប់មកយើងចុច mouse ឆ្វេងឲ្យជាប់ហើយយើងទាញឃើញទេទាញមកលុបម្ដងទៀតដាក់ឧបករណ៍អានេះនេះអសញ្ញា eraser វា load នេះដាក់ក្រៅ object ឃើញទេកុំដាក់លើវា object នេះដាក់ក្រៅបែបនេះមកបន្ទាប់មកចុច mouse ឆ្វេងឲ្យជាប់ហើយទាញទៅលើវាទាញទៅលើទាញវាដើម្បីដាក់លើ object ហ្នឹងមកលុបប៉ុន្តែលក្ខណៈងាយស្រួលមួយទៀតជាយោបល់បងប្អូនទាំងនេះអត់ចាំបាច់ប្រើ eraser ទេលក្ខណៈងាយស្រួលមួយទៀតគឺយើងប្រើ keyboard របស់យើងមានន័យថា keyboard delete ខ្ញុំ select ទៅលើ object ណា select លើ object ចុច delete លើ keyboard យើងឃើញលុបលក្ខណៈងាយស្រួលជាង select លុប select លុបមានន័យថាយើងយកដៃឆ្វេងយើងទៅចុចទៅ select លើវាមួយលុបឃើញ select លើវាលុបគឺ delete លើ keyboard ភាគច្រើនគេប្រើ delete នៅលើ keyboard គេអត់ប្រើអានេះទេលក្ខណៈវាមានផលវិបាកឧទាហរណ៍យើងចង់លុបម្ដងអានេះទាំងអស់នេះម្ដងនេះទាំងអស់អញ្ចឹងបើយើងយក eraser មកលុបមិនបានទាំងអស់យើងលុបមួយមួយទៅអង្គុយលុបមួយមួយទៅវាអត់កើតអញ្ចឹងអាហ្នឹងមានតែប៉ុណ្្នឹងសម្បចប់បោះទាំងអស់នេះប្រើ eraser យើងមិនទាំងអង្គុយលុបម្ដងមួយម្ដងមួយទាំងអស់ទេអញ្ចឹងជាចាំបាច់យើង select ទាំងអស់ចេះមកចុច keyboard delete លើចុច delete លើ keyboard យើងពុបលុបទាំងអស់បាត់ហើយខ្ញុំសូម control E មកវិញអេ sorry control Z មកវិញគឺលក្ខណៈបែបហ្នឹងអញ្ចឹង eraser ជាយោបល់ប្រើ delete លើ keyboard ទៅទៅនឹង line line shortcut វា L line គឺវាមានមុខងារសម្រាប់គូសជាបន្ទាត់ឧទាហរណ៍មានន័យថាបកប្រែមកវាជាបន្ទាត់នេះ line អញ្ចឹង line នេះជា line ជាបន្ទាត់មួយទេជាបន្ទាត់មួយទេប៉ុន្តែលក្ខណៈវាអាចបង្កើតទៅជាអីគេផ្សេងផ្សេងបានជាត្រីកោណគេដល់ពេលណាយើងគូសភ្ជាប់គ្នាទៅវានឹងចេញ face ឲ្យយើងវិញយើងអាចពុះឡើង OK line នេះក៏យើងអាចគូសជារាងចតុកោណកែងនេះរាងចតុកោណកែងហើយយើងពុះវាឡើងឃើញទេលក្ខណៈនេះប៉ុន្តែបងប្អូនក៏លេខមកមើលមួយទៀតបើសិនជាយើងគូស line ឬក៏គូសអីមួយយើងក៏លេខមើលចុចមួយ point ហើយយើងទាញលក្ខណៈយើងគូសនេះមានន័យថាត្រឹមត្រូវហើយត្រឹមត្រូវនៃបន្ទាត់របស់យើងលក្ខណៈវារត់ត្រង់ស្របជាមួយនឹងអមួយនេះឃើញទេដល់ពេលយើងទាញហើយស្រាក់អត់ស្របអនឹងមួយនេះបើសិនយើងទាញចេញពណ៌លឿងនេះមានន័យថាវារត់អឺ sorry ពណ៌ស្វាយនេះមានន័យថាវាទៅលើមានន័យថាបន្ទាត់ឈរយើងទាញមកខាងនេះធ្វើម៉េចឲ្យវាចេញពណ៌ចេញពណ៌បានវារត់ស្របជាមួយបន្ទាត់ហ្នឹងហើយត្រូវអញ្ចឹងបើឧទាហរណ៍ខ្ញុំគូសអញ្ចេះខ្ញុំគូសជាប្រអប់មួយបើសិនជាខ្ញុំគូសត្រូវ line យ៉ាងនេះពណ៌រាងក្រហមអានេះចេញពណ៌រាងក្រហមនេះដែរហើយបន្តមកទៀតខ្ញុំគូសទៅពណ៌រាងក្រហមទៀតពណ៌រាងក្រហមវាចេញបែបនេះចុចមួយវាចុចពណ៌រាងក្រហមទៀតឃើញទេអញ្ចឹងអានេះលក្ខណៈវាត្រូវខ្នាតមានថាខ្ញុំវាស់ខ្នាតឃើញវាត្រូវខ្នាតទាំងអស់គ្នា OK អាហ្នឹងតើតើនឹងការទាញទៅឲ្យវាស្របប៉ុន្តែបើយើងទាញឧទាហរណ៍ទាញអត់ត្រូវឃើញអានេះអានេះខុសអានេះវាខុសអត់ស្របជាមួយនឹងបន្ទាត់អរបស់យើងឯងអញ្ចឹងបើយើងគូសជាអឺជាចតុកោណកែងឬក៏ជាការ៉េបើយើងទាញអត់ឲ្យស្របជាមួយអានេះទេគឺខុសហើយបើន័យថាយើងគូសឧទាហរណ៍ខ្ញុំគូសជាចតុកោណកែងមួយនេះមានន័យថាវាវាអត់ត្រូវទេលក្ខណៈវាឆេវឬក៏វាខូចខាតនៅផ្នែកណាមួយនៅពេលណាយើងគូសហើយអញ្ចឹងនៅពេលយើងគូសយើងក៏ត្រូវដឹងពីអនេះដែរពីអនេះស្វែងយល់ទៅលើអវានេះដែរដូចថាបើយើងគូសបើយើងចង់បានអា line នេះដើម្បីស្របជាមួយនឹងអានេះស្របមួយនេះយើងគូសនេះគេដោយសារអា line ដែលខ្ញុំគូសនេះវាស្របជាមួយនឹងអានេះហើយអញ្ចឹងដើម្បីគូសបានស្របដែរយើងគូសវាពណ៌ចេញពណ៌នេះនេះពណ៌នេះ OK នេះ OK នេះគេស្វែងយល់ទៅលើបន្លាយហ្នឹងវិញលក្ខណៈវាត្រង់វាអត់មានការចុចអីទេទៅពេលណាយើងទាញត្រូវអវាវាចេញលក្ខណៈបន្តរត់អីចឹងអញ្ចឹងតើតង line ហ្នឹងគឺលក្ខណៈយើងគ្រាន់តែជាគូសគូសជាបន្ទាត់ប៉ុន្តែយើងអាចបង្កើតវាជារូបរាងផ្សេងផ្សេងបានណាអាចបង្កើតជារូបរាងអាចគូសបែបម៉េចដែលយើងចង់បានតែជា line ហ្នឹងដូចថាបើយើងខ្ជិលដូចយើងគូស rectangle មួយចុះឧទាហរណ៍គូស rectangle នេះមួយចុះប៉ុន្តែបើយើងអត់ចង់គូស rectangle ក៏បានយើងគូសជា line យក line មកគូសបាន rectangle ដូចគ្នាគូសមក OK OK ដោយសារយើងគូសអត់ត្រូវអអញ្ចឹងដូចខ្ញុំបញ្យល់មុនហ្នឹងយើងគូសអត់ត្រូវអលក្ខណៈវាឆេវអញ្ចឹងគូសចាំបាច់បងប្អូនត្រូវមើលអឺបន្ទាត់ហ្នឹងឲ្យមែនតែនដែរនេះឃើញរត់វាក្រហមជាមកនេះឲ្យវាចេញអាអាក្រហមបែបនេះដែរមកនេះដែរមកក្រហមបែបនេះដែរមកធម្មតាណាឃើញទេអញ្ចឹងបែបហ្នឹង OK អឺវីដេអូនេះយើងបានចេះតទៅនឹង eraser ហើយនឹង line។ OK វីដេអូក្រោយយើងនឹងសិក្សា tool បន្តបន្តទៀត។អរគុណច្រើនបងប្អូនទាំងគ្នា។